រដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយស្តីពីការជំរុញផលិតកម្មដំណាំស្រូវនិងការនាំអង្ករចេញដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវមានសមត្ថភាពសម្រាប់អនុវត្តជាក់ស្តែងប្រកបដោយប្រសិទ្ធភាពដើម្បីសម្រេចឲ្យបានទិសដៅដោយធ្វើយ៉ាងណាឲ្យកម្ពុជាមានផលិតផលស្រូវដែលផលិតលើសប្រមាណជាង4លានតោននិងមានលទ្ធភាពនាំអង្ករចេញជាផ្លូវការជាង1លានតោននៅឆ្នាំ2015ដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្រុមហ៊ុនឡូរ៉ង់អាហារ៉ាមនេះហារ៉ាមដែលមានទីតាំងនៅស្រុកថ្មកូលខេត្តបាត់ដំបងកំពុងរៀបចំទៅតាមតម្រូវការដើម្បីធ្វើការនាំអង្ករចេញទៅទ្វីបអាហ្វ្រិកចំនួន4ប្រទេសនិងអាស៊ីចំនួន3ប្រទេសហើយកំពុងត្រៀមនាំចេញទៅសហរដ្ឋអាមេរិកទៀតនៅឆ្នាំ2011នេះនៅឆ្នាំនេះគិតថាពីខែ1មកដល់ឥឡូវហ្នឹងនាំភាគច្រើនទៅអឺរ៉ុបទាំងអស់បាទបើចុងខែ4នេះចាប់ផ្ដើមចេញទៅអាមេរិកមួយចំនួនទៀតតែបើទៅអឺរ៉ុបទៅច្រើននាំទៅអឺរ៉ុបនេះគិតទៅពីខែ1មកដល់បច្ចុប្បន្ននេះចូលហើយ10,000ជាងតោនបាទទៅហ្នឹងវាមានប្រទេសបារាំងប្រទេសអ៊ីតាលីព័រទុយហ្គាល់ហូឡង់ស្វីសតាល្មង់និងប៉ូឡូញបាទនៅដើមឆ្នាំ2012បាទខែ12យើងតម្លៃស្រូវដែលជោគកំពុងជោគខែ12ខែ1ជោគផុសផលឆ្នាំនោះឃើញថាធ្លាក់ចុះនៅដើមឆ្នាំបន្តិចខ្លះដោយសារមានយើងដាក់ខាត់ទុនពេញពេញវាមិនអស់ស្រូវដែលមានច្រើនណាតែម្លោះហើយឈ្មោះប្រទេសទាំងសងខាងនោះលោកមានថាយើងមានឱកាសតែគេប្រអប់តម្លៃយើងបាទនឹងដោយសារការយឺតយ៉ាវយើងខ្វះទុនបច្ចុប្បន្នក្រុមហ៊ុនកំពុងរៀបចំប្រព័ន្ធម៉ាស៊ីនផលិតកែច្នៃអង្ករដែលមានលក្ខណៈទំនើបតាមបែបអឺរ៉ុបនៅអាស៊ីនេះនៅមិនទាន់មានដល់ឡើយដែលមានតម្លៃរហូតទៅដល់3លានដុល្លារសហរដ្ឋអាមេរិកហើយចាប់តាមដំណើរការពីខែមេសាឬខែឧសភាខាងមុខនេះម៉ាស៊ីនទំនើបនេះអាចផលិតអង្ករបានចំនួន 7,500 តោនក្នុងមួយខែម៉ាស៊ីនទំនើបនេះអាចរើសពណ៌អង្ករខ្នាតអង្ករនិងអាចវេចខ្ចប់ទៅតាមស្តង់ដារអន្តរជាតិបានជាងនេះទៅទៀតដើម្បីជំរុញផលិតកម្មស្រូវបង្កើនទិន្នផលស្រូវជាមួយប្រជាកសិករកម្ពុជានាពេលថ្មីៗនេះក្រុមហ៊ុនរងបាននាំចេញផ្ដិចមុខនៅជីកសិកម្មសញ្ញាក្បាលគោតាមការឲ្យដឹងពីលោកអង្ញាលោកប៊ុនថេបានឲ្យដឹងថាជីកសិកម្មសញ្ញាក្បាលគោជាជីដែលមានគុណភាពខ្ពស់ស្របតាមស្តង់ដារអន្តរជាតិដែលឆ្លើយតបតាមទីផ្សារក្នុងស្រុកជីនេះធ្វើឲ្យដីធូរមិនរឹងងាយស្រួលក្នុងការដាំដំណាំនិងផ្ដល់ទិន្នផលច្រើនដូចជាដើមផ្កាផ្លែមើមដល់ដំណាំទាំងឡាយណាដូចជាស្រូវកៅស៊ូដំឡូងផ្លែឈើបន្លែផ្កាជាដើម